បំផុតខ្ញុំបានលែងលះគ្នាហើយចាប់ពីពេលនេះទៅផ្ទះគឺជារបស់ខ្ញុំចំណែកប្រាក់កម្ចីទាំងផ្ទះគឺជារបស់លោកហើយក៏គឺជារបស់ខ្ញុំដែរ សុំនិយាយជាមួយកូនបន្តិចបានទេនៅជាមួយម៉ាក់ត្រូវស្ដាប់បង្គាប់ម៉ាក់ណាកុំឌឺចាំពេលម៉ាក់ឯងចិត្តត្រជាក់សិនចាំប៉ាមកយកឯងវិញណា និយាយប៉ុណ្ណឹងបានហើយលេងហើយអតីតស្វាមីតោះ តាមដាននាងឲ្យល្អបាន សៀបៃតែកូនដែលលេងសុខកំសាន្តសប្បាយដែរទេអីយ៉នេះជាលូមីហាមិនរួមថ្នាក់ចាស់របស់ខ្ញុំមែនទេហេតុអីបានជាធ្លាក់ខ្លួនបែបនេះនាងធ្វើអីផ្ញើតែឲ្យមិនរួមថ្នាក់មើលថាបន្ទាប់ពីឯងលុយលះពេលនេះឯងវេទនាខ្លាំងប៉ុណ្ណាហេតុអីក៏សម័យនេះហើយនៅមានមនុស្សដូចជាឯងអញ្ចឹងទៀតលុយលះគ្នាយ៉ាងម៉េចទៅយ៉ាងណាក៏ដោយពេលនេះខ្ញុំរស់នៅក្នុងជីវិតដែលល្អហើយពិតមែនទេបើអញ្ចឹងស្អែកនេះឯងហ៊ានមកចូលរួមពិធីជួបជុំរួមថ្នាក់ទេប្រកាសជាទៅល្អ លោកប្រធានម៉ាដាមដូចជាមានបញ្ហាបន្តិចហើយ ថ្ងៃស្អែកនេះមានពិធីជួបជុំមួយរួមថ្នាក់ខ្ញុំផ្ញើឲ្យជួយមកសៀបបាយផងខ្ញុំត្រូវតែបង្ហាញដល់គ្រប់គ្នាដែលបានមកចូលរួមនេះឲ្យមានការភ្ញាក់ផ្អើលម្ដងមែនហើយត្រូវបង្ហាញដល់ពួកគេថាមនុស្សស្រីដែលលះក៏អាចរស់នៅក្នុងជីវិតដែលល្អបានដែរសូមតផងអ្នកទាំងអស់គ្នាដែលខ្ញុំមកយឺនអាយ៉ាមិនហាក់បញ្ចប់ការសិក្សាជាច្រើនឆ្នាំហើយឯងនៅតែមើលទៅក្មេងហើយស្អាតដដែលប្រកាសជាឆ្លងកាត់មកកម្រិតច្រើនហើយមិនហើយកន្លងទៅចាំឆ្នាំហើយមាត់របស់ឯងនៅតែស្អុយដដែលស្អាតមានប្រយោជន៍ស្អីទៅទៅយ៉ាងណានៅតែត្រូវបានគេលែងលះមិនដូចប្តីរបស់ខ្ញុំទេរកចំណូលបានរាប់រយពាន់ក្នុងមួយឆ្នាំដែលធ្វើឲ្យខ្ញុំរស់នៅយ៉ាងសុខសប្បាយនិងមានសុភមង្គលប្តីរបស់ឯងពិតជាល្អមែនប៉ុន្តែខ្ញុំមិនចង់មានសំណាងដូចជាឯងអញ្ចឹងទេលោកម៉ៃហាក់ឯងឈប់កេងកាអាងទៀតទៅឯងថាប្រពន្ធគ្រួសាររបស់ឯងល្អណាស់តែតាមពិតមិនល្អទេឯងថាឯងមានលុយតាមពិតឯងគ្មានទេម្យ៉ាងទៀតមនុស្សស្រីល្អឯណាទៅដែលត្រូវបានគេលែងលះនោះឬមួយក៏ឯងលួចតាក់ទងអ្នកនៅខាងក្រៅទៅប្តីរបស់ឯងទាត់ចោលចូលសៀវសៀវ នាងនិយាយខុសហើយខ្ញុំទេដែលត្រូវគេតតចោល សង្ហាខ្លាំងណាស់ ប្រពន្ធសម្លាញ់បងខុសទៅហើយបងមិនហាមអូនរឿងសម្រក់ទងន់ទៀតទេណាតាំងពីលែងគ្នាជាមួយអូនក្រុមហ៊ុនកើនចំណូល100លានប៉ុន្តែគ្មានអូនបងគ្មានក្តីសុខសោះអញ្ចឹងតើមានលុយមានប្រយោជន៍អីទៅព្រមរៀបការជាមួយបងម្ដងទៀតទៅ ចិញ្ចៀនពេជ្រនេះពិតជាធំមែននេះពិតជាមានសំណាងណាស់អួតស្អីទៅចិញ្ចៀនពេជ្រធំបែបនេះស្មើនឹងតម្លៃផ្ទះមួយនៅទីក្រុងប៉េកាំងគេមិននឹងមានលទ្ធភាពទិញទៅ តើនាងដឹងបានយ៉ាងម៉េចទៅថាខ្ញុំមិនអាចចេញលុយបាន ឥឡូវជំនាញមិនមែនអញ្ចឹងលោកអាចញ៉ាំហាមួយពេលនេះជាមួយពួកយើងបាន ល្អអន្តាប៉ុន្តែខ្ញុំមានសំណើមួយខ្ញុំចេញពាក់កណ្ដាលប្តីរបស់នាងចេញពាក់កណ្ដាល ប្រកាសណាស់អ្នករត់តុកកំងមហូបយកបង្កងអូស្ត្រាលីមួយនិងក្តារមួយទៀតក្រៅពីនេះយក យកស្រាលើរយមួយជីនេះមក10ទៀតមកអូខេទេ ប្រកាសណាស់បើសិនជាលោកអាចមានលទ្ធភាពទិញវាបានថ្លៃចំណាយសរុបទាំងអស់សម្រាប់មួយពេលនេះគឺ267,000 267,000ហើយនេះក៏ថ្លៃបែបនេះស្នាដៃល្អបំផុតប្រចាំហាងគឺតម្លៃ250,000 ណែគឺរបស់ខ្ញុំពាក់កណ្ដាលសិនទៅចំណែកនៅសល់គឺជារបស់លោកប្រុសម្នាក់នោះ យកកាត់របស់បងចេញមក ថ្លៃទៀតមិនតន់សងគេរួចផលលើសាំងបញ្ហាទៀតអីយើងលេងគ្នាទៅប្រពន្ធសម្លាញ់យើងទៅផ្ទះវិញទេក្មេងៗកំពុងតែចាំយើងនៅឯផ្ទះណា រកមកពីណាបានរួចទៅ